និយាយកាចហើយនិយាយមិនកាចទេជុំនៅអាត្មាចូលចិត្តនិយាយត្រង់អញ្ចឹងអត់ដែលខ្វល់ទេហើយមានអ្នកខ្លះគេចេះទៀតគេថាទេសដូចឡុងចន្ទថានឹងខូចតម្លៃពុទ្ធសាសនាអស់ហើយគេថាអញ្ចឹងអាអ្នកថាហ្នឹងវាមិនដែលយឹតយោងពុទ្ធសាសនាទេអាអ្នកថាហ្នឹងនោះអាហ្នឹងឯងបំផ្លាញជាងគេទាំងអស់បើសិនជាអ្នកយឹតយោងពុទ្ធសាសនាបកែអូសទាញតាំងពីក្មេងមកឲ្យស្ដាប់កើតដូចឡុងចន្ទថាមើលណាបកែធ្វើឲ្យបានឲ្យលើសឡុងចន្ទថាចាំនិយាយបើថាឯងធ្វើមិនបានប្រហែលគេផងនោះឯងអួតស្អីគេអីស្អីណាចង់ឲ្យគេដូចឯងហ្នឹងម៉េចបើឯងចេះចេះតែឯងទៅអាណាទៅថាស្អីកុំអារបៀបចេះឲ្យធ្វើឯងនិយាយប៉ះពាល់គេឯងអាត្មាអត់ចូលចិត្តចិត្តរបស់អាត្មារាល់ថ្ងៃឃើញគេចេះជួយអគេបើឃើញគេក្រជួយអាណិតឃើញអ្នកល្ងងអាណិតឃើញអ្នកចេះអអត់ដៃចំណែនអ្នកណាទេចឹងបាទអាត្មាប៊ូមួយជាតិនេះស្អីក៏អាត្មាមិនធ្វើដែរសក្រាចក៏អត់គ្រូសូត្រឆ្វេងស្ដាំក៏អត់សុកចិត្តធ្វើទៅលោកធម្មតាហើយបើក្រៅពីអាត្មាហ្នឹងខ្វះស្អីរាល់ថ្ងៃហ្នឹងខ្វះគេមិនធ្វើសក្រាចខ្ពើមមិនទៅទៀតហងចឹងបានថាអ្នកនិយាយអ្នកថានេះគាត់មិនអ្នកនិយាយអ្នកថាមិនប្រសក់តែលោកហ្នឹងក៏អញ្ចឹងលោកអ្នកចេះខ្លះហ្នឹងក៏លោកចេះអាលេះក្បាច់ដែរណាចេះអត់យល់ពីសង្គមផងចេះមែនតែចេះអត់ចេះបត់បែនណាអាហ្នឹងគេហៅល្ងងវិញអ្នកចេះពិតគេចេះបត់បែនផ្លូវបត់ទៅណាទៅនឹងឯងទៅត្រង់រហូតមានឯណាអាផ្លូវគេត្រូវបត់ស្ដាំឯងត្រង់រហូតធ្លាក់បលាយបាក់កងាប់នោះណាអាហ្នឹងអញ្ចឹងហ៎អ្នកចេះពិតគឺគេស្គាល់កលៈទេសៈកន្លែងណាសុខកន្លែងណាទុក្ខកន្លែងណាសបាយកន្លែងណាមិនសបាយនិយាយស្អីកុំឲ្យមានតែឯងកុំឲ្យចេះតែឯងធ្វើស្អីក៏ដោយឲ្យវាមានគេមានឯងផងណាមិនអីបើយើងលេងលឺអឺបើដាច់ភ្លើងហើយមិនបាច់ទេសទេចប់បដ ாய் ទៅលឺវិញណាលឺវិញហ៎នេះចាំមិនរកអីចូលរបស់យើងហ្នឹងគ្រាន់តែផ្ដាំផ្ញើខ្លះខ្លះជួនកាលអាត្មាជិះឡានអញ្ចឹងអាត្មាឡាយតែឆាន់ស្វាយក៏អាត្មាឡាយចុះអាត្មាប្រាប់ខ្លួនឯងហើយតើឡុងចន្ទថានេះល្ងងទេមិនមែនអ្នកចេះទេបើអ្នកចេះគេចេះឡាយតពីអញ្ចឹងណាគេទល់តែគេទេសនាបានគេឡាយអាត្មាតែជិះទូក៏ឡាយលោតទឹកក៏ឡាយបើទូរស័ព្ទរបស់អាត្មារបស់ឯកជនហ៎ប៉ុន្តែជួនកាលអាត្មាឡាយហ្នឹងអាត្មាតាមដានសកម្មភាពអ្នកចេះមួយចំនួនចង់ដឹងថាជំរឿមានប្រតិកម្មអីខ្លះយើងតាមដានកន្លែងហ្នឹងដែរណាតាមមើលកន្លែងហ្នឹងដែរដល់តាមមើលចេញមកផ្លេតមិនសមជាអ្នកបួសសោះចង់ថាមុខងាប់មួយម៉ាត់នឹងប្រាប់ឲ្យច្បាស់អញ្ចឹងហ្មងជួនកាលយើងធ្វើនឹងធ្វើដើម្បីតាមមើលសកម្មភាពចាំមើលអ្នកចេះណាស់ខ្លះចូលនឹងបើចូលតែមើលអត់សរសេរអាហ្នឹងដឹងអត់សូវអីប្រមាណប៉ុន្តែចូលមើលសរសេរគេដឹងថាយើងអ្នកចេះហើយគេដឹងថាយើងអ្នកខ្លាំងហើយទៅហ្នឹងហើយព្រោះឡុងចន្ទថាមិនមែនអ្នកខ្លាំងហ្នឹងបានជាឡាយទៅពីតាពីយើងអ្នកខ្លាំងទៅមកដុំអ្នកខ្លាំងទៅអាណាគេមិនដឹងគេដឹងថាយើងអ្នកខ្លាំងខ្លាំងឡើងខ្លោចងោងដូចដូងដុតអីហ្នឹងចឹងបានថាអាត្មាជួនកាល អាពេលដែលទេសនាក៏ឡាយហើយប៉ុន្តែពេលអត់ទេសនាក៏ឡាយដែរហ្នឹងជួនកាលអាត្មាតាមមើលចឹងទៅចង់ដឹងមើលតើចេញស្អីខ្លះអ្នកចេះហ្នឹងចេញស្អីខ្លះចេញមកប្រតិកម្មជាមួយអាត្មាអ្នកល្ងងអ្នកមិនចេះអីណាយើងចង់ដឹងកន្លែងហ្នឹងមានអីចេញមកមែនអាកន្លែងហ្នឹងឲ្យអន់អាត្មាថាអន់ហ្មងបើអ្នកគេចេះដឹងពិតប្រកបអ្នកគេខ្លាំងប្រកែពិតប្រកបគេមិនទៅមើលទេមនុស្សកប៉ិចកប៉ុកដូចឡុងចន្ទថាអញ្ចឹងនោះគេទៅមើលស្អីគេមើលមើលដល់កន្លែងណាក្លឹមក្លឹមដូចក្លឹមធัวក្លឹមអីហ្នឹងអាហ្នឹងបានគេមើលអាត្មានេះរាជសាមញ្ញមិនចេះស្អីណាគេមិនទៅមើលនំផ្លាញថ្មទូរស័ព្ទគេផងណាប៉ុន្តែនេះក៏ដឹងអាម៉េចទេអាត្មាមិនដឹងដែរព្រោះអាត្មាមិនមែនអ្នកចេះនេះគ្រាន់តែពមៀនខ្លះខ្លះប្រាប់ខ្លះខ្លះប៉ុណ្្នឹងតែអាត្មាមិនមែនអ្នកចេះទេប្រាប់ដល់អ្នកស្ដាប់ទាំងអស់គ្នាចេះតែទេរឿងរឿងចេះមិនចេះប៉ុន្តែចេះទេរឿងចេះដឹងបកែអីមិនចេះប៉ុន្តែទេចេះនិយាយគេមន់ហើយគេមន់ឲ្យនិយាយចេះនិយាយបើគេមិនមន់ក៏មិននិយាយតែគេមន់និយាយចឹងមែនទេយាយយាយពុទ្ធបរិស័ទស្រុកបរសេតខេត្តកំពង់ស្ពឺរឿងហ្នឹងវាមានតែប៉ុណ្្នឹងទេចឹងយើងបែរមកវិញថាធ្វើអ្វីក៏ដោយយើងគិតថាសមយើងគិតថាល្អធ្វើទៅឃើញទេហើយអ្នកចាំទើសហ្នឹងយើងអាចតាមគេបានអាត្មាណាអាចតាមបានប្រសិនបើអ្នកឯងថានេះធ្វើកន្លែងនេះមួយមិនសមឥឡូវជប់ធ្វើខ្ញុំឲ្យ1000ដុល្លារអាហ្នឹងកែភ្លាម1000ដុល្លារម្ដងកែភ្លាមគេទៅ5ដងបាន5000មែនទេបើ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 យើងធ្វើឲ្យគេថាអើយកុំធ្វើអីកន្លែងហ្នឹងអត់ល្អទេមករៀលមកឲ្យឯងហងស្អែកកែតាមឯងអាត្មាអញ្ចឹងតែចិត្តចង់និយាយស្អីចង់ធ្វើស្អីធ្វើតែអញ្ចឹងចង់ឡាយចង់ស្អីក៏ដោយចង់ឆានស្អីក៏ដោយកុំឲ្យឆានបែងក្បឿងឲ្យដុំថ្មក្រកភ្លើងនៅបញ្ហាស្អីកុំអារបៀបចាំទៅទៅឯងចេះហ្នឹងបើឯងអ្នកចេះនៅមកដុំគ្នាឯងហ្នឹងទៅចាំបាច់មកទៅអាគេមិនចេះទេផ្ដាំផ្ញើប៉ុណ្ណឹងឲ្យចេះរក្សាសុខផងទេសពីស្អីយកទេសទៅបើស្ដាប់មិនកើតដើរចេញទៅយាយចឹងមែនទេយាយនេះយើងគ្រាន់តែទេសនាខ្លះយើងឆ្លៀតបដៅខ្លះបានបានព្រោះឱកាសនេះគឺជាឱកាសរបស់យើងមិនមែនជាឱកាសរបស់យាយតាទេឱកាសនេះគឺជាឱកាសរបស់អាត្មាឃើញទេមិនមែនជាឱកាសរបស់យាយទេព្រោះក្បាលមីក្រូនៅអាត្មាឃើញទេអាហ្នឹងចេះអឺអត់ដើមមើលអាគេប្រឡងចម្រៀងឱកាសនេះមិនមែនជាឱកាសរបស់ប្អូនទេអត់មានខ្យល់ចេញមកឡើងតឡាន់ស្ដាប់មិនបានហើយតំណប់ជើងពាក់មកហ្នឹងពាក់តំណប់ជើងផ្ទាត់ហើយមកអាលេវហឺតក៏មិនហឺតឱកាសនេះមិនមែនជាឱកាសរបស់ប្អូនយាយទេគឺជាឱកាសរបស់អាត្មាហ្នឹងទេតែចឹងដល់ចូលដល់រឿងរ៉ាវយើងវិញណាចូលដល់រឿងរ៉ាវយើងវិញអញ្ចឹងដូចអាត្មានិយាយអញ្ចឹងថាជីវិតយើងគ្រប់គ្នាណាទាំងអស់ទាំងញាតិញោមទាំងអាត្មាហ្នឹងថាដូចកង់រទេះដែលវិលអញ្ចឹងណាហ្នឹងហើយបើផ្លូវហ្នឹងវាស្អាតល្អទៅកង់ហ្នឹងរត់ស្មើអញ្ចឹងទៅបើផ្លូវហ្នឹងវាមានកុហកឬក៏អាណាខូយកដុំថ្មដាក់មួយដុំអញ្ចឹងទៅក៏វាលោតអញ្ចឹងទៅយ៉ាងណាមិញជីវិតយើងកំពុងតែរស់នៅអាមិនតន់ជួបជំងឺអាមិនតន់ឈឺមិនតន់ជពាក់គេណាអាហ្នឹងដូចកង់អាតេះហ្នឹងកំពុងតែវិលទៅអូត្រង់ភ្លឹងអញ្ចឹងទៅដល់អាពេលរស់រស់នៅជពាក់គេ5000ដុល្លាររស់រស់នៅជពាក់ស្រូវគេ5ស្បោងអត់អីស៊ីនោះអាហ្នឹងដូចកង់អាតេះកំពុងវិលវិលទៅវាកល់ដុំថ្មលោតចឹងឃើញទេអាហ្នឹងអញ្ចឹងតាឥឡូវហ្នឹងយើងឥឡូវហ្នឹងអាចង់និយាយថាអាពេលសុខស្រួលសบายណាស់ហ្នឹងអាហ្នឹងអត់តាន់មានបញ្ហាអីហ្នឹងដូចកង់អាតេះកំពុងវិលខ្ញាល់ចឹងប៉ុន្តែដល់ពេលរស់រស់នៅហើយអប្រពន្ធឈឺកូនឈឺពីមុខទៅឯណាចេះលុយអេមើលប្រពន្ធបានតែកូនអត់មានអស់ហើយអញ្ចឹងដល់ខ្ចីគេណាអាកន្លែងហ្នឹងអាកង់អាតេះកំពុងប៉ះដុំថ្មហើយណាអាខ្ចីគេហ្នឹងអញ្ចឹងបានថាអត់មាននរណាសុខពិតប្រាកដទេញោមអ្នកខ្លាំងយ៉ាងណាក៏ត្រូវតែងាប់ដែរ ប៉ិនមុននឹងស្លាប់មុននឹងងាប់មុននឹងខ្សែរស់នៅឲ្យគេស្រឡាញ់បន្តិចតែមិនមែនឲ្យគេស្រឡាញ់ទាំងអស់ណាស្រឡាញ់បន្តិចក៏បានណាបើអាត្មាដឹងអ្នកស្រឡាញ់អាត្មាច្រើនបើមិនស្រឡាញ់ច្រើនដឹងតែលោកនឹងសម្ដីអាក្រក់ប៉ុណ្្នឹងឯងមិនដដើមគ្នាមុនទេអាត្មាដឹងច្បាស់ខ្លួនឯងអ្នកស្អប់តិចបំផុតទី1អាអ្នកចំណែនទី2អាអ្នកធ្វើមិនដូចអានឹងចំណែនធ្វើមិនដូចអានឹងអត់ស្រឡាញ់អាត្មាកើតទេទី3អ្នកខូចតែយើងនិយាយទៅចំប្លង់ខឹងឯងដលងតងឆាងអស់ហើយប៉ុន្តែអត់ខ្វល់ទេនិយាយអ្វីដែលយើងយល់ថានិយាយកើតនិយាយទៅអ្នកទេសនានិយាយដឹងអត់ទេសនាទៅសំខាន់កុំឲ្យប៉ះពាល់ទី1អង្គព្រះមហាក្សត្រទី2ថ្នាក់ដឹកនាំប្រទេសឃើញទេទី3នយោបាយតែប៉ុណ្្នឹងទៅស៊ីផុយបាត់មានអីទៅពិបាកត្រឹមឲ្យយាយតាអ្នកខូចតាមភូមិតាមស្រុករឿងអីយើងបដៅមិនបានបដៅទៅអត់បានបដៅទៅប៉ុណ្្នឹងទៅទៅណាក៏សុខដែរសំខាន់ឲ្យចេះត្រេកអរចំពោះអ្វីដែលមានយើងមានបណ្ណាយើងត្រូវថែរក្សារបស់ប៉ុណ្ណោះឲ្យបានថិតថេរហើយកុំចង់អីលើសនឹងអីមិនបាច់ទេសមត្ថភាពមានបណ្ណាប៉ុណ្ណឹងទៅកន្លែងណាបានសុខយើងត្រូវទៅកន្លែងហ្នឹងកន្លែងណាបានទុកយើងកុំទៅកន្លែងណាល្អយើងធ្វើកន្លែងណាអាក្រក់យើងកុំយើងសិតតែមានខួរ1គីឡូកន្លះដូចគ្នាទៅចេះគិតពិចារណាដឹងអាក្រក់ដឹងល្អដឹងសដឹងខ្មៅដឹងគុណដឹងទោសដែរទៅមាននៅបញ្ហាស្អីអញ្ចឹងធ្វើអីឲ្យចេះគិតពិចារណាទៅបុណ្យទានក្តីសង្គ្រោះគ្នាទៅវិញទៅមកក្តីអាហ្នឹងគឺជាកតបកិច្ចរបស់ប្រជាបរិស័ទប្រជាពលរដ្ឋអ្នកកាន់ពុទ្ធសាសនាឃើញទេដូចជាការសង្គ្រោះដល់គ្នានឹងគ្នាអាហ្នឹងគឺជាមុនស្នេហ៍ចងចិត្តណាញោមមហាស្នេហ៍ដាក់ដោយទាំងទេវតាដាក់ដោយទាំងមនុស្សដាក់ដោយទាំងឆ្កែទៀតញាតិញោមដឹងស្អីគេធ្វើទានប្រកបដោយមេត្តាធ្វើទានទី1ឲ្យទានទី2មានមេត្តាចិត្តអាហ្នឹងតែឆ្កែក៏ស្រឡាញ់ដែរហើយមិនជឿសាកមើលឆ្កែហ្នឹងយើងឃើញវាឲ្យបាយវាស៊ីយើងឃើញវាឲ្យមហូបវាស៊ីគ្រាន់តែឃើញយើងរត់មកអោបយើងរត់មកលឹកយើងមែនមិនមែនញោមមែនមិនមែនហើយអាត្មានិយាយត្រូវឲ្យខុសត្រូវឃើញទេត្រូវនិយាយខុសខ្ពើមនិយាយអើចុះឥឡូវបើឃើញវារត់មកហើយអត់ឲ្យវាស៊ីហងអាចឆ្កែយ៉ាងไรលេងតួតំណប់ជើងដាក់ឯងពួកអានោះស្រែកងែកងែកងែកហើយលើកក្រោយឃើញយើងវារត់មករយយើងឬក៏វារត់គេចវារត់មករយយើងឬក៏វារត់គេចបើយើងចោលវាតំណប់ជើងអញ្ចឹងហើយណាអញ្ចឹងវាគេចហើយណាអញ្ចឹងសំខាន់ណាញាតិញោមឲ្យទានប្រកបដោយមេត្តាអ្នកចិត្តខាងយើងនឹងក៏ដោយញាតិញោមធ្វើទានមានអង្គមានលុយមានកាក់អីហ្នឹងញាតិញោមឲ្យគេហើយញឹមរៀងសบายចិត្តណារៀងសบายចិត្តពីក្នុងគេស្រឡាញ់យើងណាគេចូលចិត្តយើងណាចូលចិត្តយើងស្រឡាញ់យើងរាប់អានយើងបើយើងមានទុកមានទោសមានអាសន្នអីគេរត់មកជួយយើងភ្លាមតែបើយើងខ្វះគេហៅថាមេត្តាពីក្នុងហើយអាហ្នឹងក៏អត់ល្អដែរដូចជាសម្ដីប្រកបដោយមេត្តាសម្ដីប្រកបដោយមេត្តាណាមិនមែនដល់សម្ដីផ្អែមអាលួយទេមិនមែនដល់ញាតិញោមញាតិញោមសុខសប្បាយទេញាតិញោមញាតិញោមបាយហើយនៅញាតិញោមបាយហើយនៅអាហ្នឹងបានមេត្តាមិនមែនទេជួនកាលអាសម្ដីផ្អែមប្របេខាងក្រៅហ្នឹងតែខាងក្នុងនោះពឹសពុលមហាហ្នឹងមិនថាលោកមិនថាប្រសក់ទេញោមចាំពីអាត្មាមួយម៉ាត់ឲ្យតែនិយាយថាអើយមិនចង់បានទេអាត្មាមិនចង់បានទេមិនចង់បានទេអាត្មាកាត់ក្តៅច្រើនណាស់ត្រូវហើយនិយាយមិនចង់បានទេបន្តិចបន្តួចតែបើឲ្យស្ងាត់ច្រើនច្រើនយកទាំងអស់អាហ្នឹងល្អតែមាត់ទេសម្ដីដោយមេត្តាក្នុងទីនេះណា មិនសំដៅសម្ដីផ្អែមទេញោមសម្ដីអាក្រក់ដោយអាត្មាក៏ដោយសំខាន់អត្តន័យចង់ឲ្យគេបានសុខចង់ឲ្យគេបានល្អចង់ឲ្យគេបានសប្បាយអាហ្នឹងហើយមេត្តានោះមិនដល់ញាតិញោមញាតិញោមញាតិញោមអាត្មាច្រឡាញ់ញោមអាហ្នឹងបានមេត្តាមិនមែនទេអាហ្នឹងបោកស៊ីទេត្រូវយល់ផងយិបិកំពុងស្ពឺណាដាក់ដាក់ឲ្យជ្រះក្អែលចឹងមើលណាតិចថាងអាត្មាទេសនាអាត្មាមិនយកទេជិលបនញោមចមិនយកទេប៉ុន្តែមានអ្នកពីក្រៅមកផ្ញើមកមួយខែ3000មួយខែ4000ទៅយកស្អីអា200,000ទៅហ្នឹងហើយយើងមិនដឹងអើយគេមេត្តាដល់ហើយលោកហ្នឹងវៃបើមិនដឹងរឿងទេយាយហើយយាយអូតាចាតាចានិយាយចឹងនំបញ្ចុកថ្ងៃហ្នឹងមិនឡការីឬមិនឡប្រហើណាទាំងពីរហ្នឹងអីអាហ្នឹងបានតែយោងចេកអីសប់ឲ្យវាឲ្យដាក់ម្ទេសដាក់អីណាឆ្ងាញ់ណាស់ហ្នឹងហើយអំបិលបុកម្ទេសអីយើងថែមទៀតណាអស់ទាស់អូលបោយគ្រប់មុខទៀតអូអូអត់បានទេនិយាយចឹងហើយបើបានបើគោមដឹងបានប៉ុនអ្មេចអីអូយនិយាយលេងនេះអស់កម្លាំងព្រោះមកស្អីប្រគេនឆានទុកព្រឹកហ្នឹងយើងឆានពីឥឡូវទុកព្រឹកហ្នឹងអីនិយាយនេះដឹងហួសម៉ោងទៀតធ្លាប់ប៊ូសអីទៅដូចធ្លាប់ប៊ូសគេឆានទុកព្រឹកសោះនឹងបានដោយលោកតា4អង្គទៅបនគេមាត់ស្ទឹងដល់ទៅបនគេអាម្ចាស់បនបើគ្នាវាមិនសូវដឹងចុះអាខារ៉ាបាវมันរៀងខៀវហើយអាស្រាបៀក្រោនគេมันរៀងខៀវមានណាយកក្រោនមក4កំប៉ុងអែមហើយមិនបាច់សើចទេអូនយកក្រោនមក4កំប៉ុងបើលោកដឹងព្រោះលោកអាយុ40ជាងហ្នឹងមនុស្សបួសនឹងបួសផ្ដាច់ហ្នឹងណាផ្ដាច់អាហ្នឹងណាណាដល់ដល់ពេលហើយលោកចេះមើលកេះគ្នាមើលម៉ាអញដាក់ឥឡូវអញដល់លោកតាថាកុំតាន់អើចាំគេសូត្រធម៌សិនតែគេសូត្រធម៌គេអត់បានមើលយើងហ្នឹងតែគេសូត្រធម៌គេបែរទៅនេះឲ្យលោកមែនណាឃើញអីទៀងបាំងបាញ់លោកថាម៉ាខានយូរអញដាក់ឥឡូវអញថាជប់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 មើលអាចារ្យសិនចាគេសូត្រធម៌ដល់ចៃដល់នេះគេមានតាមួយគេដើរថាចុះមានប្រកេនភេជ្ជៈមានអីប្រកេនលោកនោះអត់ឃើញលោកឆាន់តែលោកចេះមើលថាហ្នឹងណាមើលលេងមើលលេងដល់ឡាពេលហើយគេមកពិនិត្យមើលជីហើយចាណាគេយកស្រាពីក្រោនប្រកេនលោកហ្នឹងហ៎ដល់ឡាពេលហើយគេថាខ្ញុំស្មាហ្នឹងខារ៉ាបាវស្គួតស្គួតគេនអីអាហ្នឹងអីដល់លោកតាលោកថាមកខុសពីអាចារ្យហ្នឹងខុសគំនិតអស់លីឯងចិត្តបានហើយហ្នឹងម៉ែកុំអីហ្នឹងធัวសូត្ររកកន្លែងជាប់អត់ឃើញទេញោមបានតែពីរកំប៉ុងហើយមិនបាច់និយាយទេទេសនាងាប់ចោលមកទេងាប់ចោលហ្នឹងឲ្យរៀងបើបន្ទោសលោកមិនកើតទេយើងប្រកេនទៅហើយព្រោះយើងតែចំណាំនិយាយថាម៉េចគុណណាបួសលោកគេអត់ឲ្យរឹកទេណាគុណប្រកេនស្អីឆានហ្នឹងអើបើប្រកេនអីឆានហ្នឹងត្រូវហើយចឹងហ៎មានខុសស្អីមិនតែលោកទេអាចារ្យខ្លះអាត្មាជួបចឹងដែរអាចារ្យខ្មោចមិនអាចារ្យប៉ុនទេអាចារ្យខ្មោចខ្មោចមួយ3កំសៀវសាសដាក់លាយតែតិចតិចយូររហូតមកមានអាណាថាស្រែមួយដល់ក្បែរគាត់បានដឹងនិយាយពីស្មូតឆ្ងាញ់នោះឆ្ងាញ់ហ្មងស្មូតអស់តា3កែវស្មូតទន់លោកមើលរៀងតឹងរូបាងអើយទុកនេះអុយតឹងឲ្យវិញកែវទៀតដាក់មួយទៀតម៉ែដល់ថ្ងៃមួយអាត្មាកេះសួរបណ្ដោយកងជលឺគេថាកងឯងដឹកនាំប៉ុនគេហ្នឹងកងឯងហូបស្រាមែនគាត់ថាដេចគុណអើយសុំកម្មាទោសចឹងមែនដេចគុណបើមិនដាក់នៅកណាស្មូតអញ្ចេញទេអញ្ចឹងទៅអើក៏តាមណើអញ្ចឹងទៅបើឥឡូវគាត់អាយុវែងដែរញោមងាប់ឆ្នាំទៅដាច់ខ្យល់បាត់ហើយឥឡូវតាមដំណើរអញ្ចឹងទៅធ្វើអីធ្វើទៅឲ្យចេះគិតឲ្យចេះប្រុងប្រយ័ត្នឲ្យវែងឆ្ងាយបន្តិចតែរឿងគេថាអីគេថាចុះ បាច់ខ្វល់ទេអាត្មាអីអាត្មាអត់ដែលខ្វល់អត់ដែលឈឺក្បាលរឿងចឹងចឹងទេអ្វីដែលអាត្មាខ្វល់ឲ្យឈឺក្បាលម៉ែឪអាត្មាទេប្រងធ្វើផ្ទះឲ្យគាត់មិនតាន់មានលុយ100,000ដុល្លារនោះតែបើអត់តាន់មានលុយអាហ្នឹងខ្វល់ខ្វល់រឿងហ្នឹងទេអ្នកដទៃអាត្មាមិនដែលខ្វល់ទេព្រោះមិនមែនអ្នកហ្នឹងចិញ្ចឹមក្បាលអាត្មាទេតិចតែមកថាឲ្យអាត្មាចេះចុះចេះចុះអាត្មាឈឺក្បាលពើមអត់ដែលឈឺទេអត់ដែលឈឺជាមួយទេព្រោះបើគេថាឲ្យអាត្មាអាត្មាមិនដែលទុកក្នុងគ្រូទេបើអាត្មាថាឲ្យគេបានអត់ចេះវិញមកអត់ដែលឈឺក្បាលទេគេថាឲ្យអាត្មាឈឺក្បាលដីក៏អត់ដែលខ្វល់ទេអ្វីដែលខ្វល់ម៉ែឪយើងនោះទេដែលយើងត្រូវគិតអ្នកដទៃមិនដែលខ្វល់ទេសូម្បីតែស្ដាប់អាត្មាមិនសូវស្ដាប់ផងកាលពីមុនស្ដាប់ខ្លះឥឡូវលេងសុទ្ធតនេតនេកៃឡាកាសមើលអត់ដែលខ្វល់សំខាន់មនុស្សយើងបើគេថាខួរក្បាលវារេផ្លិចល្អអត់បញ្ហាទេឡើយចូលមកដល់រឿងរ៉ាវយើងបន្តទៀតអាត្មាទេសបន្តិចចប់ឥឡូវពុំបានទេសវិញឆ្ងាយទេអញ្ចឹងគឺយើងទាំងអស់គ្នាបង្កើនការប្រុងប្រយ័ត្នធ្វើបុណ្យក្តីឲ្យទានក្តីជាពិសេសធ្វើអីក៏ដោយឲ្យគេស្រឡាញ់ឲ្យគេចូលចិត្តសំខាន់គឺចេញពីមេត្តាចិត្តពីក្នុងហើយដោយសម្ដីដែលប្រកបដោយមេត្តាដោយអាត្មាថាអញ្ចឹងណាមិនមែនដល់ផ្អែមបានមេត្តាមិនមែនទេអាផ្អែមហ្នឹងបោកវិញទេទឹកខ្មុំផ្អែមតែគេដាក់ថ្នាំពុលក្នុងហ្នឹងគ្មានអាណាដឹងទេដឹងតែផ្អែមទេសម្ោចក៏ដូចគ្នាវាមិនដែលងាប់ក្នុងពាងអំបិលទេវាងាប់ក្នុងតាពាងស្ករទេអាហ្នឹងវាអញ្ចឹងហើយបើលោកដល់អាត្មាមិនដែលបោកអ្នកណាបានមួយរៀលទេមិនដែលទេសូម្បីឲ្យចាក់ប៉ុស្គ្មានយាយណាជួយបងប៉ុស្មួយរៀលហងតើបើរៀងផ្អែមផ្អែមចូលងាប់ចោលលោកយាយនេះ500រៀលលោកយាយស្អីគេនោះ1000រៀលរៀងកាច់ប្របេនទីចូលងាប់ចោលមកគេដល់អាត្មាយាយនេះ1000រៀលស្អែកអត់ប្រកាសលេងចូលឯងសុទ្ធលេងលេងមកខ្វល់ស្អីបាត់ចោលមានអីទៅពិបាកសម័យឥឡូវគេស្ដាប់តាម YouTube ស្ដាប់តាម Facebook មានអីបញ្ហាប៉ុន្តែចង់បញ្ជាក់មកវិញថាសម្ដីដែលប្រកបដោយមេត្តាគឺនៅលើអត្ថន័យចង់ឲ្យយើងបានសុខចង់ឲ្យយើងបានល្អចង់ឲ្យយើងបានចម្រើនអានឹងឲ្យសម្ដីប្រកបដោយមេត្តាមិនមែនដល់ផ្អែមបានមេត្តាមិនមែនទេញោមស្ដាប់តែសម្ដីគេញោមមិនអាចដឹងចិត្តគេយ៉ាងម៉េចទេកូនក៏ដូចគ្នាកូនណាសម្ដីលម៉ាំងលម៉ោកទៅសុំស្អីម៉ែឪមិនដែលបានទេតែបើលួងឲ្យលិចលួងឲ្យកើតផ្អែមឲ្យលិចផ្អែមឲ្យកើតថាស្អីក៏ឲ្យអស់ដែរទីបំផុតអាផ្អែមហ្នឹងដេញម៉ែខ្លួនឯងទៅធ្វើជាជីនៅវត្តយ៉ាងម៉េចសំមុខអីអ្នកកំពុងស្ពឺកុំចេះតែហ៊ានរឿងហ្នឹងគឺវាអញ្ចឹងឃើញទេចាអាត្មាអត់និយាយផ្អែមទេនិយាយតែអញ្ចឹងបើសំខាន់អត្តន័យគេស្ដាប់ថាល្អគឺល្អបើផ្អែមក៏ដោយគេស្ដាប់ថាមិនកើតគឺអត់កុំខ្វល់ពីមជ្ឈដ្ឋានដទៃសំខាន់ធ្វើតែឲ្យវាត្រឹមត្រូវធ្វើឲ្យវាល្អទៅបានហើយចរិតមនុស្សចិត្តមនុស្សមិនដូចគ្នាទៀតយើងជាថាធ្វើអាម៉េចឲ្យដូចខ្ញុំអដូចលោកខ្លះគេថាទេអាម៉េចឲ្យដូចកណាមកបានគេចូលចិត្តគេមិនសូវជេរទៅធ្វើតាមគេអាម៉េចកើតម៉ែហើយប្រហែលប្រហែលម៉ែលោកឲ្យម៉ែអាត្មាឈ្មោះអត់ដូចគ្នាផងម៉ែអាត្មាឈ្មោះយេសុកហើយម៉ែគេមិនដឹងឈ្មោះស្អីហើយញោមអាត្មាឈ្មោះសុកគាត់មិនសូវសុកឯណាបើចៅ6 10នោះបើជូន50ម៉ឺនវិនចាយមិនតាន់បានប្រមាណហងអស់អាលីងទៅហើយអញ្ចឹងបានថាខុសគ្នាមិនដូចគ្នាទេប៉ុន្តែសំខាន់ដោយអាត្មាចង់បញ្ជាក់ដែរថាអាមេត្តានឹងសំខាន់អត្តន័យខ្លឹមសារដែលយើងស្ដាប់ទៅថាយល់ថាល្អហ្នឹងហើយមេត្តានោះមិនមែនផ្អែមតែពីក្រៅលួងតែពីក្រៅឲ្យបោកយកខ្ទេចខ្ទីទេអាត្មាអត់ចូលចិត្តទេមានកន្លែងនេះមួយទៀតដែលអាត្មាមិនពេញចិត្តនិយាយរឿងលោកគ្នាឯងនឹងបន្តិចទៅទេសនាឯណាអបច្ច័យគេបូជាធម៌ទេសនាហើយហ្នឹងបានមកកភ្លុះហើយស្រាប់ប្រកាសស្អីទៀតអើញាតិញោមអាត្មាខ្វះខាតនេះខ្វះខាតនោះយាយតានោះមកសាទៀតទៅដល់មកសាហើយអើញាតិញោមនេះខាងណាទេគេឲ្យអាត្មាធ្វើដើមផ្កាឯណាទេឥឡូវញោមឲ្យជួយអាត្មាផងមកសាទៀតទៅម៉ែប្រហែលចិត្តមកស្បោងជីលុយហើយដល់តាមដានឲ្យដឹងឲ្យពិតឲ្យប្រកបមែនទេប៉ុនខ្មោចស្អីយកទៅដាក់កប៉ាវខ្លួនឯងសោះអាកន្លែងហ្នឹងមួយក៏អត់ល្អដែរឥឡូវមានคลิปវីដេអូមួយដែល មានញោមម្នាក់គាត់នេះឲ្យអាត្មាអារឿងលោកដើរចែកសបុតហ្នឹងក៏មិនសូវស្រួលដែរដល់គេតាមថតទៅខឹងគេជេរគេទៀតអាហ្នឹងក៏មិនសូវស្រួលដែរកន្លែងហ្នឹងអាត្មាមិនថាយ៉ាងម៉េចទេធ្វើអីធ្វើទៅតែឲ្យវាចំឲ្យវាត្រឹមត្រូវទៅវាមិនខុសទេជួយស្អីជួយវាច្បាស់អញ្ចឹងមកក៏មករបៀបធ្វើអីបន្លំបកៅបន្លំបកៅដូចជារីអង្គាសតាមកង់3នេះវិញអាត្មាអត់ចូលចិត្តប្រមាណទេជួនកាលមានអាចារ្យ2យាយជី1អ្នកបើកមីក្រូអ្នកបើកអាកង់3នឹងមួយទេមកខាងដើរម្នាក់ដើរមាត់ផ្លូវខាងឆ្វេងម្នាក់ដើរមាត់ផ្លូវខាងស្ដាំហើយជើងញាប់ដូចម៉ាស៊ីនដេអញ្ចឹងជើងទៅមិនដឹងធ្លេណាទេហើយខែណានោះគេដាក់លោកមកមួយដែរតែលោកហ្នឹងសពឃ្លុំរបូតរហូតលោកហ្នឹងសពឃ្លុំរបូតរហូតហើយទឹមកោហើយមើលទៅរៀងភ័យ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 ដោយអារបៀបអឺកូនកបីឃើញខ្លាអញ្ចឹងណាកន្លែងហ្នឹងក៏មិនសូវស្រួលដែរចឹងហើយពុទ្ធសាសនាវាអាចអាប់អោនដោយកន្លែងហ្នឹងណាមួយដូចលោកអីហ្នឹងធ្វើអីមិនសូវគិតពិចារណាខ្លួនឯងហ្នឹងបើថាខូចឲ្យចេះខូចបើខូចចេះខូចល្អទេមនុស្សខ្លាចថាអាមិនចេះខូចឲ្យធ្វើឯងខូចនេះអាហ្នឹងអត់ល្អទេបើគេប្រសពខូចគេខូចស្អាតចាំពាក្យហ្នឹងណាចាំពាក្យហ្នឹងបើគេប្រសពខូចគេខូចស្អាតតែបើអាមិនប្រសពខូចឲ្យធ្វើខ្លួនឯងខូចនេះអាហ្នឹងទៅមិនរួចទេត្រូវយល់អញ្ចឹងឃើញទេចង់និយាយថាបើឈួតចំឈួតហ្មងគេអាណិតតែបើអាស្ទើឈួតបន្តិចស្ទើជាបន្តិចអាហ្នឹងបានតែចាប់ជាមួយទឹកឲ្យងាប់អាហ្នឹងកុំទុកឲ្យរស់ព្រោះវាចង្រៃគេអាមិនបានអញ្ចឹងឈួតវាអត់បានសម្រេចតែបើឈួតបានសម្រេចល្អហ្មងតែអត់បានសម្រេចស្ទើឈួតបន្តិចស្ទើមិនឈួតបន្តិចអាហ្នឹងពិបាកមែនទេបាសឥឡូវហ្នឹងណាមនុស្សក៏អញ្ចឹងដែរបើថាល្ងងឲ្យចំល្ងងហ្មងអាហ្នឹងគេអាណិតគេស្រឡាញ់តែបើអាស្ទើចេះបន្តិចស្ទើល្ងងបន្តិចពិបាកហើយបើថាចេះចេះឲ្យដល់កំពូលចាំធ្វើអ្នកចេះហើយបើថាចេះមិនតាន់សពគ្រប់ទេកុំតាន់អាលថាឯងអ្នកចេះដោយអាត្មាមិនមែនអ្នកល្ងងហើយក៏មិនមែនអ្នកចេះដែរគឺអ្នកបកែនិយាយតែប៉ុណ្្នឹងទេអាត្មាមិនមែនអ្នកចេះមិនមែនអ្នកល្ងងតែអ្នកបកែនិយាយតែប៉ុណ្្នឹងទេអត់មានអីលើសហ្នឹងទេអញ្ចឹងយើងចូលមកដល់រឿងរ៉ាវយើងបន្តទៀតថា7ថ្ងៃនេះគឺតក្កណានុបទានណាញាតិញោមបុណ្យ7ថ្ងៃនេះគឺសំខាន់មិនមែនមិនសំខាន់ទេសំខាន់ហើយរឿង7ថ្ងៃនេះជាប់តាក់ទងតាំងពីសម័យពុទ្ធកាលមកដែរអញ្ចឹងយើងមិនមែនធ្វើឥតន័យមិនមែនធ្វើឥតខ្លឹមសារនោះទេប៉ុន្តែអ្វីដែលសំខាន់ផ្ដាំដល់កូនចៅស្រីប្រុសទាំងឡាយថាបំណាច់តែយើងធ្វើពេលព្រឹកស្អែកអីហ្នឹងគឺយើងធ្វើឲ្យវាត្រឹមត្រូវឲ្យវាត្រឹមត្រូវចង់និយាយថាឡើងប្រគេនឡើងអីឲ្យបានត្រឹមត្រូវឧទ្ទិសខ្លួនឯងឲ្យបានត្រឹមត្រូវពីព្រោះការធ្វើទានដូចជាឧទ្ទិសដល់ញាតិហ្នឹងបើសិនជាយើងមិនបង្កើនការប្រុងប្រយ័ត្នធ្វើទៅតឹងទឹះធ្វើដោយខ្វះបញ្ញមុនហ្នឹងលេងហ្នឹងដឹងតែឯងទេនៅទេមកដាច់ឡាយដាច់អីអស់ទៀតបានអត់មិនបានអីវិញមែនព្រោះអាលេខនោះវាអត់មានសេវាអញ្ចឹងដាក់លេខស្មាទៅវាឡើង 4G live វីដេអូវាអត់ដាច់ដល់លេខហ្នឹងគេស្គាល់គេទេមុនទេតែលេខហ្នឹងវាពិបាកអញ្ចឹងណាយាប៉ែណាវាមិនសូវជ្រួលទេនៅស្រុកអាត្មាគេមិនមែនស្រួលទេគេមិនសូវជ្រួលទេជ្រួលអាហ្នឹងវាអញ្ចឹងអញ្ចឹងគឺយើងត្រូវធ្វើឲ្យបានត្រឹមត្រូវសំខាន់មានទេយវត្ថុទេយវត្ថុមានស្អីសម្ពុតសាទេសចប់ទេពមានអ្នកហ្នឹងមកសម្ពុតសាដកចង្ហាន់បណ្ឌបាត បាយទឹកនំចំណីត្រីសាច់សពគ្រប់ឃើញទេហើយមួយទៀតចេតនារបស់យើងគឺយើងបាញ់ចំពោះអាពេលយើងប្រគេនតយទានហ្នឹងគឺយើងគ្រាន់តែប្រគេនដល់ដៃលោកភ្លាមយើងឧទ្ទិសពេលហ្នឹងភ្លាមនៅក្នុងចិត្តនិយាយតិចតិចក៏បានទានដែលខ្ញុំបានប្រគេនហើយចំពោះព្រះសង្ឃបុណ្យដែលខ្ញុំបានធ្វើហើយចំពោះព្រះសង្ឃកុំចំពោះលោកចំពោះព្រះសង្ឃសូមឧទ្ទិសបុណ្យនេះទាននេះជូនចំពោះមេដាបិតាខ្ញុំដែលបានស្លាប់ទៅសូមឲ្យគាត់បានទទួលត្រេកអរអនុមោទនាតែប៉ុណ្្នឹងទៅក៏បានឃើញទេចាំបាច់អីដល់នេះប៉ុន្តែមុននឹងប្រគេនមុននឹងអីហ្នឹងគឺយើងត្រូវសុំសិលមួយតាអាចារ្យសិល5នោះណាសុំសិលទៅសុំសិលធ្វើទានហើយអីហើយរុះរោងអស់សល់កញ្ចក់សល់ជើងអីអាហ្នឹងចាំយើងក្លែមចាំយើងផឹកគ្នាយើងលើយ៉ាងណាតមឲ្យបានមួយយប់នេះមួយថ្ងៃហ្នឹងមកមួយថ្ងៃហ្នឹងទល់យប់ហើយមកព្រឹកថ្ងៃត្រង់ទៀតស្អែកពេលល្ងាចរើរោងទៅបាត់អាហ្នឹងសល់កាកសល់ឆ្អឹងអីយើងមកដាក់ឲ្យមូនួបហ្នឹងទៅកុំអារបៀបធ្វើបន់ឲ្យម៉ែឪអាខ្លះមិនតាន់រើរោងមិនតាន់ហ្នឹងកូនចាស់បន់យវឹងដាបអស់លីងទៅហើយចឹងចឹងមកជាអួតអីធ្វើបន់ឲ្យឪខ្ញុំធ្វើបន់ឲ្យម៉ែខ្ញុំដល់ឡើងប្រកេនលោកធំធំក្លិនល្មុតទុំឲ្យទាំងរស់មកនឹងអត់តាន់ងាប់ចាំរួមងាប់នឹងធំក្លិនអាម៉េចវិញទៅវាពិបាកអញ្ចឹងណាឃើញទេអញ្ចឹងយើងគ្រាន់យើងគ្រាន់តែកែកន្លែងទៅបន្តិចប៉ុន្តែមើលទៅដូចមានអ្នកល្មុតទុំអាម៉េចទេញោមអត់អីណាយើងកែប្រែដល់កន្លែងហ្នឹងទេចាំដល់ហើយបុណ្យយុទ្ធយកមកប៉ុន្តែសំខាន់អាណិតអាសូរដល់យលូនយតាមេដាបៃតាយើងដែលស្លាប់ទៅហ្នឹងយើងតមតាមួយថ្ងៃហ្នឹងទល់យប់មកព្រឹកថ្ងៃត្រង់រាប់បាតហើយលោកទៅវត្តបាត់យើងយឹតគ្នាយើងទៅព្រោះកិច្ចការងារយើងធ្វើហើយអាហ្នឹងបើក្រែងយើងអត់បានណាតែបើអត់បានទេអត់រហូតទៅក៏បានដែរណាសូមអនុមោទនាធម៌ទេសនាចប់ប៉ុណ្ណេះហើយយើងមិនបន្តទៀតទេព្រោះទឹកសឡនំបញ្ចុកអីចង់អស់ហើយហើយម៉ោង4ហើយម៉ោង4:15នាទីហើយដឹងស្អីគេអាត្មាទេសបានតែប៉ុណ្្នឹងទេហត់តើរួយហត់អីក៏ងួយបោទៀតនិយាយចេញទេដឹងញមោកមកមកអេមកនិយាយនេះសើចអត់ដែលឃើញលោកក៏ងួទេចឹងនឹងញមោនិយាយចេញញញែបនទេសនិយាយចេញលើប៉ុណ្ណេះចុះញាតិញោមសំខាន់តីភីទោសលើសលួសខ្វះខាតកន្លែងណាក៏អាត្មាមិនប្រកែប្រកាន់ញាតិញោមដែរណាហើយសូមជូនបុណ្យឲ្យកូនចៅម្ចាស់បុណ្យញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្រប់គ្នាបានសុខអាយុវែងទាំងអស់គ្នាណាអនុមោទនាធម៌ទេសនាចប់ត្រឹមលោកខ្ជិលទេសទៀតប៉ុណ្ណេះឯងអេវ៉ាំង ឲ្យជ្រះក្អែលចឹងមើលកុំអារបៀបហើយលោកហ្នឹងក៏អញ្ចឹងដែរកុំអាងឯងល្បីស្អីណានិយាយកាច់កងនិយាយឌៀមដាមអីអាត្មាអត់បានទេគោរពតែចំពោះអ្នកណាដែលគោរពអាត្មាទេអ្នកណាដែលមិនគោរពអាត្មាមិនដែលខ្វល់ទេចរិតរបស់អាត្មាតាំងពីដើមឡើយតែអញ្ចឹងស្រឡាញ់តែអ្នកណាស្រឡាញ់អាត្មាទេរាប់តែអ្នកណារាប់អាត្មាទេអ្នកណានិយាយដើមអាត្មាអាត្មានិយាយដើមវិញតែប៉ុណ្្នឹងតាព្រោះឯងក៏មិនល្អលើខ្ញុំវាដូចឲ្យគ្នាតាពីដើមឡើយកើតពីអាចគោដូចគ្នាតាកាយ7កើតចេញពីអាចដូចគ្នាគេស៊ីលេបទាំងក្របអាចមកដោះ7ហ្នឹងអីក៏គ្រាន់បើអស់ចាមកណា អត់អាត្មាចឹងចឹងអីនេះនឹងនិយាយពមៀនមួយនិយាយដាក់មួយប៉ិនពមៀន1000ពមៀនទាំងយាយយាយភូមិស្អីគេហ្នឹងទៀតអាហ្នឹងគេហៅភូមិស្អីកសាំងតាកសាំងគង់ក្រសាំងតគង់ក្រសាំងតគង់ឃុំនិទានណាហេឃុំនេះបរោះខ្ញុំឃុំនិទានស្រុកបរសែតខេត្តកំពង់ឆ្នាំងគេដឹងកំពង់ស្ពឺគេនិយាយលេងហ្នឹងនេះគ្រាន់តែផ្ដាំផ្ញើអញ្ចឹងហើយប្រកាសហើយញោមណាក៏ដោយអ្នកណាក៏ដោយចង់មុនអីមុនឡុងច័ន្ទថាតាទេសទេសយកលុយតាគេប្រកេនយកប្រាប់អញ្ចឹងហើយហើយបើថាខ្លាចអស់លុយទេមិនបាច់មុនមិនបាច់ស្អីទេគ្មានអាណាងវឲ្យមុនទេដឹងទេតមុនលោកណាមុនហើយខ្លះគេថាងលោកនេះទេសឥតណោយទៀនបើដឹងឥតណោយទៀនស្ដាប់រងងាប់ស្អីឆ្ងល់ដែរណាទៅងាប់ឯណាឲ្យបាត់ទៅដេកទូភួយងាប់ឲ្យបាត់ទៅបើដឹងឥតណោយទៀនអីស្ដាប់ទៅស្អីហើយបើដឹងឥតណោយទៀនចូលមើលពេកឡុងចន្ទថាទៅអីនេះទៅមើលពេកលោកណាមានណោយទៀនទៅយីនឹងប្រមានអាអ្នកខូចធ្វើដូចមែនទេទៅមុនលោកណាទេមិនយកលុយទៅអត់ទេឆោតអីឆោតតែប្រកេនយកឯអាត្មាដូចអាខ្លះគេនិយាយថាលោកនេះទេសនារត់ទៅលុយចុះអាអ្នករស់ស៊ីរាល់ថ្ងៃហ្នឹងវាយកស្លឹកឈើអីហើយវាលក់នំលក់ណែកលក់ស្អីរាល់ថ្ងៃខ្ញុំគេខ្លះអីខ្លះហ្នឹងរាល់ថ្ងៃហ្នឹងវាចាយស្លឹកតបែកឬក៏ស្អីចឹងមកតបាអត់មិនបានអីបានអាបានអ្វីផ្អើលរោងឲ្យទាំងអស់គ្នានឹងវិញស្អប់និយាយហ្នឹងមិនចេះអសរសោះនិយាយចេះតែនិយាយទៅពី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 គ្មានយល់ស្អីសោះកុំថាតលោកតតាអាចារ្យហ្នឹងមកហ្នឹងបើវេចង់ងាប់មិនឲ្យលុយទៅវិញក៏និយាយដើមដែរដេកចាំទៅផ្ទះហ្នឹងលើក្រោយមិនបាច់ហៅអញអញមិនមកទេបើមកចឹងលើកុំស្មានអឡុងចន្ទថាមិនដឹងអូនទៅមិនរួចទេតែអ្នកច្រៀងក៏អញ្ចឹងត្រូវថ្លៃបានគេច្រៀងណាអ្នករំក៏អញ្ចឹងត្រូវថ្លៃបានគេរំអកកេះអកកដងតែលោកអត់មានដាក់តម្លៃណាឯងប្រកេនប៉ុន្មានក៏ប្រកេនទៅបើប្រកេនតិចក្រោយមិនលេងមកតែប៉ុណ្្នឹងតាហើយម៉េចចង់មកនិយាយដើមអាត្មាអីទេទៅមិនរួចទេហើយខ្លះគេនិយាយថាលោកខ្លះណាគេទេសគេមិនយកលុយអឺទៅធ្វើតាមគេទៅមុនលោកហ្នឹងទៅទៅមុនអីអាត្មាអាត្មាដើងវឲ្យមុនហីដើងវឲ្យមុនទៅមុនលោកហ្នឹងទៅលោកហ្នឹងគេទេសនាគេចាំបាច់យកលុយស្អីគ្រាន់តែគេនិយាយនាយអាយនាយអាយ10000 20000ដុល្លារប៉ុណ្ណោះគ្រាន់តែឡានគេទិញឲ្យរាប់ម៉ឺនដុល្លារប៉ុណ្ណោះគេចាំបាច់យកអីមករោងគេប្រកេន20000 300,000យកអញ្ចឹងដែរយកនាំមកថោកអីគេមានតែចូលប៉ុនថែមគេខ្វះស្អីលុយគេនោះលុយគេវល់លានដុល្លារនេះញោមឯងដឹងខ្យល់អីដឹងលហើយហ្នឹងហើយចង់ឲ្យឡុងចន្ទថាធ្វើតាមគេម៉ែឪឡុងចន្ទថាហ្នឹងស្អីគេអ្នកលក់ពេជ្រទៅផ្សារថ្មីអញ្ចឹងបតអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមត្ថុរតនតយសៈខ្ញុំប្រករណាម្ចាស់សូមនមស្ការចំពោះប្រជុំ3ព្រះត្រៃរតន៍មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាទូលព្រះបង្គំខ្ញុំព្រះករណាសូមនមស្ការចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេស ហើយសូមចម្រើនពរដល់ញាតិញោមដែលជាអិសរាធិបតីសម័យដើមទានប្រធានដើមបុណ្យទាំងអស់ដោយពេលវេលាគ្រានេះនៅគេហដ្ឋានអ្នកស្រីអួនសាវឿនដែលស្ថិតនៅភូមិក្រសាំងតាគង់ឃុំនិទានស្រុកបរសែតខេត្តកំពង់ស្ពឺដោយថ្ងៃនេះបានរៀបចំពិធីបុណ្យខួបគម្រប់7ថ្ងៃដើម្បីឧទ្ទិសកុសលជូនចំពោះលោកភោគជើបចឹងឯងញោមដែលបានធ្វើកាលកិរិយាទៅកាន់បរលោកខាងមុខដោយរោគាពាធអ្នកផ្ដើមបុណ្យថ្ងៃនេះមានអ្នកស្រីអួនសាវឿនត្រូវជាភរិយាអ្នកស្រីជាស្រស់និងលោករឡុងរស្មីព្រមទាំងកូនលោកជីឧត្តមនិងអ្នកស្រីឆេងចន្ទាព្រមទាំងបុត្រលោកជាដានីនិងអ្នកស្រីប៉ុនសៀងហៃយុវជនជាតុងយុវជនជាជាវឡុងដែលជាកូនជាចៅទាំងអស់គ្នាឥឡូវដល់ពេលវេលាដែលអាត្មាភាពបានឱកាសចូលរួមសម្ដែងពធហើយមិញនេះឮតែភ្លេងការស្មានតឡើងផ្ទះហើយស្មានតែពីណាគេស៊ីដឹងស៊ីអីចេះណាព្រោះសួរពីវត្តមកថា4គីឡូពីវត្តអង្គពពេលហ្នឹងដល់ពេលមកទៅជាអត់ឃើញរោងដល់ឃើញរោងអត់លឺគេចាក់ធัวទេសគេចាក់អាចារ្យនិយាយអីអត់ចឹងឮតែភ្លេងការក៏ហួសដល់នោះទៅបថុយសួរទៅក៏ប្រាប់ថានឹងហើយចឹងក៏ចូលមកវិញហើយស្មានតែបុណ្យឡើងផ្ទះទៀតណាស្មានតែបុណ្យឡើងផ្ទះទៀតដល់ពេលមកដល់រោងបុណ្យបានដឹងថាបុណ្យ7ថ្ងៃគឺម្ចាស់បុណ្យមានប្រពន្ធកូនចៅក្មួយប្អូនហ្នឹងបានធ្វើបុណ្យខួប7ថ្ងៃជូនចំពោះលោកឪពុកឬក៏ស្វាមីឬក៏បងឬក៏ពូដែលគាត់បានស្លាប់ទៅនេះហើយណាផ្ទះម្ចាស់បុណ្យផ្ទះនេះផ្ទះកដាលហ្នឹងផ្ទះនេះចុះផ្ទះនេះកូននោះកូនដែរចឹងកូនគាត់រស់ស៊ីធូណាផ្ទះធំធំហើយលោកឪពុកហ្នឹងគាត់ស្លាប់អាយុប្រមាណហើយ48ឆ្នាំគិតមិនសមស្លាប់សោះ48នេះសមមុខយាយយាយនេះទៅទេព្រោះគាត់6 7អីហើយគិតទៅដូចអត់ទំនងណាអាយុ48អញ្ចឹងញោមណា47អីភ័យឲ្យហើយទៅអញ្ចឹង48ដល់ងាប់ព្រោះដំណើរជីវិតមិនទៀងមិនថិតថេរមិននៅក្នុងអំណាចអង្វរកបុគ្គលណាមួយបានឡើយទម្លាក់ដៃចុះមិនបាច់សាពះទេគួយឲ្យទៅស្រួលទៅទុកដៃយូរនំបញ្ចុកទៅផ្ទះទៅដោយយើងទាំងអស់គ្នារលឹកនឹកដល់ដំណើរជីវិតដែលយើងបានកើតមកនៅផែនដីនេះតាមពិតទាំងយើងក្តីទាំងគេក្តីនឹងដូចកង់រទេះយ៉ាងញោមជីវិតយើងរាល់ថ្ងៃនឹងដូចកង់រទេះរទេះខណៈដែលគោនៅក្នុងនឹមហ្នឹងគឺកង់ហ្នឹងត្រូវវិលរហូតដល់គោលដៅដែលត្រូវឈប់បានកង់រទេះឈប់វិលជីវិតយើងនឹងដរាបណានៅមានខ្យល់ មានខ្យល់ដកដង្ហើមចេញចូលចេញចូលហ្នឹងនៅជពាក់គេខ្លះនៅលេងលបែងខ្លះនៅនិយាយដើមលោកខ្លះនៅរស់ស៊ីខ្លះនៅវ័យគ្នាខ្លះហ្នឹងថាមិនតាន់ទៅឯណាទេនៅនឹងការងារទាំងឡាយត្រូវបញ្ឈប់នៅត្រង់ពេលដែលយើងអស់ជីវិតនឹងអានឹងបញ្ឈប់គ្រប់រឿងទាំងអស់តាអ្នកដែលយើងជពាក់លុយក៏លេងមកទាយើងដែរព្រោះខ្មោចទៅហើយចឹងញោមណាដែលមិនចង់ឲ្យគេយកលុយវិញនៅរស់ពឺតខ្ចីគេហើយទៅដល់ពេលយើងស្លាប់ទៅលេងមានអាណាយកយើងកើតអាណាទៅទាខ្មោចអីមិនប៉ុន្តែវាវេទនានៅរស់អត់ដែលអញ្ចឹងជីវិតយើងនឹងដូចអាត្មាថាដូចកង់រទេះអញ្ចឹងបើមិនតន់ដល់គោលដៅកង់នឹងនៅតែវិលរហូតបើដរាបណាមិនតន់ដល់គោលដៅដែលត្រូវឈប់វិលរហូតកង់រទេះដល់គោលដៅគេដោះគោចេញពីនឹមកង់នឹងនឹងនៅនឹងហ្មងហើយខណៈដែលកំពុងតែវិលនឹងទៀតមិនមែនផ្លូវស្មើរហូតទេជួនកាលធ្លាក់កុហកជួនកាលកិនដុំថ្មរលាក់ដូចរឿងម៉ូតូរឿងឡានរឿងកង់អញ្ចឹងអាវាជាកំពុងតែស្រួលហ្នឹងវាអត់បញ្ហាទេប៉ុន្តែវាមិនមែនស្រួលរហូតទេណាដល់ពេលមួយអាកន្លែងថ្នល់ថ្នល់ហ្នឹងត្រូវដាច់ទៅកង់ហ្នឹងវាត្រូវលោតវាត្រូវធ្លាក់មកវិញអញ្ចឹងទៅវាបាក់កង់បាក់កម្មអីចឹងទៅយ៉ាងណាមិញជីវិតយើងកំពុងតែរស់នៅហ្នឹងវាមិនមែនស្រួលរហូតទេណាបាយឆ្អែតទៅស្រួលខ្លួនតិចទៅឆ្អែតខ្លាំងពេកទៅហល់រងាប់ចឹងទៅឃើញទេដល់អត់ខ្លាំងពេកទៅពិបាកចឹងទៅមិនបានឈឺស៊ីមិនឆ្អែតដល់ស៊ីឆ្អែតពេកទៅអញចង់ងាប់វិញទៀតទៅហល់ឃើញទេដូចកង់អតេកំពុងវិលចឹងវាមិនមែនស្មើរហូតណាធ្លាក់កុហកទៅក៏វាផ្អៀងទៅប៉ះដុំថ្មទៅក៏វាលោតទៅជីវិតយើងកំពុងរស់នោះរកបានទៅអទៅរកមិនបានទៅពិបាកចិត្តចឹងទៅស៊ីឆ្អែតទៅស្រួលទៅមិនឆ្អែតទៅខំគ្នាដូចឆ្កែចឹងទៅអាហ្នឹងវាទៅប៉ុណ្្នឹងចឹងបាទអាត្មាមិនចង់សឹកហ្នឹងមកពីវាពិបាកអញ្ចឹងនៅខ្លួនមួយតែឯងវាស្រួលវាចឹងណាមិនចង់បានប្រពន្ធទេប៉ុន្តែពិបាករស់ណាស់ប្រពន្ធប្រពន្ធឥឡូវលេងសាស៊ីគូរហូតចឹងណាយោមពិបាកមែនទេញោមតនេស៊ីគូថៃឯវិញនោះមុំលេងបៀលេងស្អីអាណាចាក់សត្វចាក់មនុស្សឯណាអេខ្លាំងអត់បានទេនៅស្រុកអាត្មាសបោកំពង់ស្ពឺយើងនេះត្រឹមត្រូវអោម៉ែមកមុខអ្នកត្រឹមត្រូវចុះមុខនេះមុខទុយលេខចាក់មិនដែលខានមួយថ្ងៃទេមិនស្រួលដេចេះដេជឿរោចេះជឿយប៉ែហ្នឹងរោជឿទៅឆាប់ចប់អញ្ចឹងជីវិតយើងហ្នឹងគឺខណៈដែលរស់នៅរាល់ថ្ងៃហ្នឹងមុននឹងស្លាប់ហ្នឹងវេទនាឈឺនេះឈឺនោះខ្វះនេះខ្វះនោះឃើញទេអាហ្នឹងដូចអាត្មាប្រៀបធៀបតែកង់អាតេះវាកំពុងវិលអញ្ចឹងណាវិលទៅវាប៉ះដុំថ្មទៅវាលោតអញ្ចឹងទៅជួនកាលកឡាប់អញ្ចឹងទៅប៉ុន្តែវាមិនតាន់បាក់ខ្ទេចទេគ្រាន់តែកឡាប់វាបាក់កម្មទៅឲ្យជាងគេធ្វើជុះជុលបានល្អឡើងវិញអញ្ចឹងទៅដូចយើងអញ្ចឹងរស់នៅឈឺទៅឲ្យពេទ្យគេជុះជុលបានជាទៅដើរស្រួលវិញអញ្ចឹងទៅថ្ងៃណាមួយដើរឡើងផ្ទះជន់កម្មយដាវាភ្លៀតដើម្បីធ្លាក់មកដល់ក្រោមវិញឈឺគូតឈឺជើងអញ្ចឹងទៅឈឺទៅឲ្យពេទ្យគេជុះជុលនឹងដៃជើងនឹងស្រួលបួលឡើងវិញមកឲ្យគេអបគេអីខ្លះអញ្ចឹងទៅថាដូចកង់អាតេះវិលនៅលើផ្លូវអញ្ចឹងគេប្រៀបធៀបអញ្ចឹងឲ្យវាងាយស្ដាប់ហើយអាតេះហ្នឹងក៏លេងប្រើប្រាស់អាតេះហ្នឹងវាខ្ទេចអាកម្មក៏បាក់អាកង់ក៏ខ្ទេចអាតួក៏អស់ហើយយើងគ្រប់គ្នាដរាបណានៅមានជីវិតរវល់ដូចកង់អាតេះដល់ពេលយើងស្លាប់ទៅលេងរវល់ហ្មងការងារទាំងឡាយបញ្ចប់នៅត្រង់ពេលយើងអស់ខ្យល់នឹងឯងចឹងនៅរស់ប្រឹងប្រែងធ្វើបុណ្យឲ្យទានតាមលទ្ធភាពតាមសមត្ថភាពមានតិចធ្វើតិចមានច្រើនធ្វើពាក់កដាលទុកខ្លះកុំធ្វើអស់ពេកញោមកុំធ្វើអស់ពេកធ្វើល្មមល្មមទៅ ណាគេថាធ្វើចង្ក្រានឲ្យវាប្រមាណឆ្នាំងបើឆ្នាំងយើងនឹងវាតូចកុំធ្វើចង្ក្រានធំហើយបើឆ្នាំងវាធំកុំធ្វើចង្ក្រានតូចដាំបាយវាមិនឆ្អិនគ្រប់ជ្រុងគ្រប់ជ្រោយណាចឹងយើងធ្វើយើងត្រូវវាស់អីត្រឹមត្រូវលទ្ធភាពយើងក៏ដូចគ្នាលទ្ធភាពយើងក៏ដូចគ្នាហ៊ានបណ្ណាមានបណ្ណាធ្វើប៉ុណ្ណោះកុំជឿតាមគេអូសទាញកុំជឿតាមគេញាក់កុំជឿតាមគេក្តក់ចាស់ចាស់ហើយណាមិនមែនក្មេងទេកុំអារបៀបដល់ធ្វើអស់តាំងលអ៊ូលតំលអ៊ូលតំអាស្អីក៏អត់ហូបចង់ហូបកាទៀវគេអញចង់ស៊ីដែរតែឈឺកាពះតែវាគ្មានលុយព្រមប្រាប់តែអត់លុយទេធ្វើឯងនឹងកុហកគេដាច់សិលដាច់ធัวដាច់អាអស់ចឹងមានបណ្ណាធ្វើប៉ុណ្ណឹងទៅជីវិតមានតម្លៃថ្លៃតែនៅមានខ្យល់ដកដង្ហើមចេញចូលអានឹងថ្លៃហើយថោកបំផុតដល់ពេលងាប់ហ្នឹងហ្មងតែកូនប្រពន្ធគ្មានអាណាទៅតាមទេតិចថាស្រឡាញ់ប្តីណាស់ស្រឡាញ់ឪណាស់ស្រឡាញ់កូនណាស់ស្រឡាញ់ម៉ែណាស់តិចម៉ែស្លាប់ខ្ញុំស្លាប់ទៅតាមម៉ែដែរគ្មានផ្លូវទេណាគ្មានផ្លូវទេកើតមកមកតែឯងទៅវិញទៅតែឯងទៀតអត់មានអ្នកណាទៅជាមួយយើងបានទេអ្នកដែលទៅជាមួយយើងមានតែនាមធម៌ទេគ្រាន់តែជាឈ្មោះបុណ្យនិងបាបប៉ុណ្ណោះទេចឹងនៅរស់នឹងកុំប្រមាទហើយត្រូវប្រើបញ្ញាគិតឲ្យវាឆ្លាតបន្តិចធ្វើស្អីក៏ដោយបុណ្យក៏ត្រូវធ្វើឆ្លាតអ្នកធ្វើបុណ្យឆ្លាតមិនបាច់អស់ច្រើនទេអស់តែ2លានក៏គេធ្វើកើត1លានក៏គេធ្វើកើត60ម៉ឺនក៏គេធ្វើកើតគេថាងបុណ្យធ្វើឲ្យប្តីឲ្យឪតលអស់2 3លានហៅភ្ញៀវមកភូមិហៅទៅស្អីភ្ញៀវខ្លះមានចូលបុណ្យស្អីមកជួយតាស៊ីនោះស៊ីឆ្អែតអីវិចទៀតនោះខ្លះលួចទាំងសាច់ឯងទៀតនេះល្មមឯណាគេធ្វើអស់តែ50ម៉ឺន60ម៉ឺនហូបមហាចំណាយ20ម៉ឺនហើយគេទេសនាពេលព្រឹកទៀតបើព្រឹកថ្ងៃត្រង់ស៊ីផុយដូចគ្នាឯងនៅហៅភ្ញៀវហៅលិចហៅកើតអាខ្លះហៅភ្ញៀវមកចង់បានចំណងដៃដល់អាចាយដនមេឃវាភ្លៀងអាណាមកស៊ីអាលាយដូចអំបិលត្រូវទឹកឡុងចុងលអ៊ូលតំឆ្លោះគ្នាអញថាចូលចូលកុំហៅច្រើនកុំហៅច្រើននំបញ្ចុកកុំទិញច្រើនថាកុំកុំចង់បានលុយចំណងដៃអាឡូវអំបិលអញ្ចឹងឲ្យវាលាយអស់គ្នាអញ្ចឹងអាហ្នឹងមកពីយើងហ្នឹងទៅធ្វើអីមិនចេះគិតធ្វើឲ្យឆ្លាតទេរៀនឆ្លាតតាមអាត្មាអាត្មារៀងឆ្លាតដែរទេញោមបើឆ្លាតមិនមែនឆ្លាតចេះទេឆ្លាតល្ងងព្រោះមិនសូវបានរៀនបានសូត្រអីដែរទេសនាមិនស្រួលងាប់តគេរិះគន់ប៉ុន្តែរិះគន់នោះក៏រិះអាអ្នកមុនក៏មុនឆ្ងល់បើដឹងតែគេរិះគន់អីមុនធ្វើស្អីឆ្ងល់ឲ្យលោកដេកនៅវត្តឲ្យស្រួលខ្លួនអត់ដល់ពឺតមុននោះមុនអាត្មាដល់តែធុញមែនទេចង់ឲ្យបិទទូរស័ព្ទចោលមែននិយាយត្រង់ហ្មងមួយថ្ងៃមួយថ្ងៃហ្នឹងมันក្រោមពី4ទៅ5ឯងរាល់ថ្ងៃហ្នឹងនិយាយត្រង់ហ្នឹង3 4 5 3 4 5ទេមុនអាប្រាប់ថាមិនបានទេប៉ុណ្ណេះនៅតែរឹងនៅហ្នឹងបាទផ្ទះជ្រុះថ្មិញអស់ស្អប់ប្រាប់ថាមិនបានមិនបានទេនៅរឹងនៅហ្នឹងខ្លាំងជាងគេខែ12ហើយខែ1ហ្នឹងហ្មងបើសិនជាប្រឡែងហ្មងពេញទាំងអស់2ខែហ្នឹងអត់មានចន្លោះមួយថ្ងៃទេប៉ុន្តែអាត្មាថាមានធុរៈមានធុរៈមួយខែពាក់កដាលខែ2ចុងខែ1ដល់ពាក់កដាលដើមខែ1ដល់ពាក់កដាលខែ1អាហ្នឹងត្រូវមានធុរៈនិយាយអត់តាន់បានចាំមើលបានបានលទ្ធផលអាហ្នឹងបាននិយាយបាននៅតែឆ្លៀតប៉ិនខ្លះគេលើកថ្ងៃតែឥឡូវបើកណាមុនបានគេគុណដាក់ថ្ងៃឲ្យអាត្មាថាចុងខែ1ទៅដេញទៅខែ2ទៅអាខ្លះកក់ដល់ខែ5ទៀតនោះ2018មិនតាន់ដៃកក់ដល់ខែ5នោះខ្ញុំមិនថាមុននេះមុនដល់ហើយហើយអាត្មាតែមុនទេសយកលុយហើយ